បាទសូមជម្រាបសួរដល់បងប្អូនទាំងអស់ជាទីគោរពជាទីរាប់អានបាទថ្ងៃនេះគឺខ្ញុំមានមួយតុកម៉ូតូមួយគ្រឿងបាទម៉ូតូមួយគ្រឿងពណ៌ក្រហមម៉ាក MD ម៉ាស៊ីន9មកជម្រាបជូនដល់បងប្អូនហើយក៏ដូចជាការជម្រាបជូនដល់បងប្អូនដែលថាអ្នកចង់បានអ្នកចង់ទិញណាឥឡូវនេះគឺឡានអាម៉ូតូមួយនេះគឺជិះជាលក្ខណៈគ្រួសារទូចមួយហើយដែលមិនទាន់មានស្លាកលេខទេហើយម៉ូតូនេះគឺនៅល្អម៉ាស៊ីននៅល្អហើយចំណុចខាងខ្ចៅខ្ចងវាក៏នៅល្អអញ្ចឹងដូចជាទស្សនវិជ្ជាដែលបងប្អូនមើលពីចម្ងាយតាមវីដេអូនេះគឺមើលឃើញរូបរាងបែបហ្នឹងគឺនៅស្អាតគ្រប់យ៉ាងនៃម៉ូតូ MD នេះគឺនៅស្អាតហើយថ្ងៃនេះគឺចង់លក់បាទចង់លក់នៅក្នុងតម្លៃធូរថ្លៃម៉ូតូនេះអត្ថប្រយោជន៍ផងវាគឺមានច្រើនហើយមិនមែនយើងទិញទៅដើម្បីជិះសង្ហាលំអក្រុងឬក៏នេះទេម៉ូតូនេះគឺយើងទិញទៅសម្រាប់ធ្វើអាជីវកម្មតែម្ដងឧទាហរណ៍ថាសណ្ដោងឬមួយកណ្ដឹករបស់របរធ្ងន់ធ្ងន់ឬក៏ត្រូវការអូរទេសឬក៏អីហ្នឹងបងប្អូនអាចទិញនៅម៉ូតូមួយនេះយកទៅធ្វើទាំងនោះបានបាទហើយតម្លៃធូរថ្លៃណាស់បងប្អូនធូរថ្លៃមែនតើម៉ូតូនេះគឺជាម៉ូតូកណ្ដាស់ពុនណាបងប្អូនណាម៉ូតូកណ្ដាស់ពុនដែលមិនទាន់បានធ្វើផ្លាកលេខទេមានកណ្ដាស់ពុនមានពុនមានអេនត្រឹមត្រូវមកអេមតែម្ដងបាទហើយដោយសារម្ចាស់គាត់ចង់លក់ពុនដំបូងហ្នឹងទិញឲ្យកូនចៅជិះចឹងទៅប៉ុន្តែដល់ឡែកថាដោយសារតែឥឡូវគឺគាត់លែងមានតម្រូវការក្នុងការជិះបាទអញ្ចឹងទៅម៉ូតូសល់ច្រើនគ្រឿងពេកអញ្ចឹងហើយក៏ផ្សព្វផ្សាយជូនដំណឹងមួយនេះជូនទៅដល់បងប្អូនយើងទាំងអស់ដែលគាត់ចង់បាននៅម៉ូតូតម្លៃធូរថ្លៃមិនចាំបាច់ទៅទិញនៅស្តង់បាទព្រោះម៉ូតូនេះគឺខាតម៉ាសាហើយៗអញ្ចឹងបងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រៅមកនឹងទទួលបាននៅម៉ូតូហើយនឹងការពិភាក្សាគ្នានៅតម្លៃណាមួយដែលយើងចរចាគ្នាបងប្អូនយើងអត្ថាធិប្បាយអំពីម៉ាស៊ីនវិញគឺអត់មានកន្លែងហូប្រេងជ្រាបប្រេងអីគឺអត់មានទេណាខ្ញុំថតឲ្យបងប្អូនមើលមួយមួយមួយនៅក្នុងម៉ាស៊ីនហ្នឹងគឺស្រូមមកចិត្តបំផុតដើម្បីឲ្យបងប្អូនហ្នឹងបានឃើញថាម៉ូតូហ្នឹងវានៅល្អទាំងម៉ាស៊ីនបាទទាំងការបញ្ចូលលេខចូលអីហ្នឹងគឺនៅមកអេមតែម្ដងអត់មានបញ្ហារាំងស្ទះអីទេបាទម៉ាស៊ីននេះអាម៉ូតូនេះគឺក្រុមហ៊ុន Honda បាទគាត់ទៅតែនឹងទិញមកបានប្រហែលទៅខ្ទង់មួយខែទេបាទបានមួយខែទេឥឡូវនេះហើយឆ្នាំនេះណាបងប្អូនណាឆ្នាំនេះគឺស៊ីនមកជុំតែម្ដងបាទទិញមកពីឃ្លាំងទៅតែនឹងបានមួយខែទេឆ្នាំស៊ីនមកជុំបាទកង់ស៊ីនបាទកង់ស៊ីនហើយដែលមានដូចថាប្លែកប្លាក់បន្តិចបន្តួចតែបងប្អូនមើលឃើញអញ្ចឹងមិនមែនម៉ូតូលំអទេណាបងប្អូនណាគឺម៉ូតូសម្រាប់ដឹកតែម្ដងម៉ូតូនេះបាទនៅបងប្អូនហ្នឹងកៅបាទអានេះគេហៅ MD បាទ MD កង់វាធំធំហើយចំណុចខាងកាមវាមិនដែលដូរទេអត់ដែលដូរទេម៉ូតូនេះគឺស្អាតបាទស្អាតវាធន់បាទម៉ាស៊ីនវាខ្លាំងណាស់បងប្អូនបាទម៉ាស៊ីនវាខ្លាំងមែនតែនហើយរៀងរៅដូចជាខ្ញុំបានជម្រាបជូនអញ្ចឹងកាមវាធំធំតែម្ដងសម្បកវាថ្មីថ្មីបាទព្រោះតាមធម្មតាយើងទិញមកពីឃ្លាំងអញ្ចឹងគឺបានដូររបស់ឃ្លាំងហ្នឹងចេញហើយដូចជាសំបកកង់អីប៉ុណ្ណឹងយើងដូរចេញអស់ហើយប្រេងម៉ាស៊ីននេះវាដូរអស់ហើយបាទបងប្អូនមករៀងរើវាស្អាតគួរសមល្មមអាចយកទៅប្រើប្រាស់បានសម្រាប់អ៊ំអ៊ំឬមួយក៏មីហើយថាគាត់និយាយថាចាស់ចាស់ណាបាទឬមួយក៏ពូអីគាត់អាចទិញយកទៅបានបាទបើក្មេងៗគេមិនជិះទេម៉ូតូនេះ
បាទវាវាសេរីវាអន់ពេកប៉ុន្តែសម្រាប់តែថាយើងយុយុវចាស់ណាបាទយុវចាស់ណាយើងអាចជិះបានអាយុ30ជាង40ជាងតែអ្នកមានក្រុមគ្រួសារមានអីហ្នឹងយើងយកម៉ូតូហ្នឹងយកទៅប្រកបអាជីវកម្មដឹកនេះដឹកនោះបានមកអេមតែម្ដងបាទកងទ័ពវាទៅមកតែប៉ុណ្ណឹងទេម៉ូតូនេះខ្លាំងណាស់សុភជាតិថាម៉ូតូនេះនៅក្នុងខេត្តបាត់ដំបងបាទនៅក្នុងខេត្តបាត់ដំបងអញ្ចឹងទេបើសិនជាបងប្អូនទាំងអស់បាទមានចំណាប់អារម្មណ៍ចង់បាននៅម៉ូតូដ៏ស្រស់ស្អាតមួយនេះបងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រោមមកបាទលេខទូរស័ព្ទនៅពីខាងក្រោមស្វាគមន៍បងប្អូន25ម៉ោងបាទ25ម៉ោងឬឲ្យលើស1ម៉ោងទៀតមានតែ24ទេបាទឥឡូវស្វាគមន៍រហូតដល់25ម៉ោងតែម្ដងបាទម៉ោងស្មោះណាកាទេមកបានទេឲ្យតែចង់សួរឲ្យចង់ជៀបច្បាស់អំពីម៉ូតូហ្នឹងហើយមាននិយាយអំពីតម្លៃវិញណាបងប្អូនណាបើនិយាយអំពីតម្លៃវិញគឺធូរថ្លៃខ្លាំងណាស់ធូរថ្លៃមែនទែនតែម្ដងមិនបានស្មើនឹងចូលកราวโอเคមកយកផងបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនមានតម្រូវការចង់បាននៅម៉ូតូដ៏ស្រស់ស្អាតមួយនេះបងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រោមមកហើយសូមបញ្ជាក់ម្ដងទៀតថាម៉ូតូមួយគ្រឿងនេះគឺនៅក្នុងខេត្តបាត់ដំបងមានពន្ធមួយកំ ple តែនេះជាกระดาษពន្ធដែលមិនតាន់បានធ្វើពន្ធឡើយទេបាទម៉ូតូនេះអត់តាន់បានធ្វើពន្ធទេម៉ូតូស្អាតមែនទែនណាបងប្អូនណាបាទម៉ូតូនេះអត់តាន់បានធ្វើกระดาษអត់តាន់បានធ្វើស្លាកលេខទេមានពន្ធមានអីមកកំ ple ទាំងអស់តែម្ដងតិចបងប្អូនឃើញអត់មានស្លាកលេខអញ្ចឹងថាអត់មានពន្ធមានអត់តាន់ធ្វើបាទទើបតែនឹងតែងមកមិនតាន់បានមួយខែស្រួលមូលទេណាបងប្អូនហើយអរគុណជាចុងក្រោយក៏សូមជូនពរឲ្យបងប្អូនជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនរកស៊ីមានបានតិចតិចជុំចម្រុងចម្រើននៅក្នុងក្រុមគ្រួសារហើយជាពិសេសបងប្អូនជួយ